បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបានមកថតបាទសកម្មភាពច្រូតស្រូវរបស់បាទអ៊ំអ៊ំអ៊ីអ៊ីបាទនៅភូមិឯភូមិចាស់យើងនេះបាទដល់រដូវច្រូតកាត់ហើយបាទហ្នឹងហើយគេហៅថាអ្នកស្រែគេច្រូតស្រូវអញ្ចឹងឥឡូវញាតិមិត្តពុកម៉ែបងប្អូនណាមិនទាន់ដែលឃើញឥឡូវមើលបាទរបៀបច្រូតស្រូវបាទគាត់នេះជំនាញលេខ1បាទរឿងច្រូតបាទធម្មតាទេបាទមើលប៉ុណ្ណឹងគាត់ច្រូតមកព្រឹកហើយបាទហើយឡើយទីទៀតគាត់ទៀះអស់វិញឡើយអូបាទអីបាទបាទនេះគឺជាការច្រូតស្រូវបែបបុរាណបាទយើងច្រូតនឹងកណ្ដៀវបាទច្រូតកណ្ដៀវឡើយគាត់ចងហើយបាទគាត់ចងកណ្ដាប់ហើយបាទប្រវល់វល់ហុយជុកបាទហាប្រវល់ហុយតាមគូតមកឡើយគាត់ចាប់ដើមច្រូតទៀតហើយនេះជាការច្រូតស្រូវបែបបុរាណឥឡូវនេះក៏ភាគច្រើនគេច្រូតម៉ាស៊ីនណាបាទតែអានេះគាត់ច្រូតបែបបុរាណគឺច្រូតនឹងកណ្ដៀវបាទកណ្ដៀវឥឡូវគាត់កំពុងថតនេះហើយច្រូតទៀតបាទអានឹងហើយគឺជាស្រូវដែលយើងហូបបាយរងហើយបាទតិចមិនដឹងថាអង្គកើតពីអីណាកកើតពីស្រូវបាទអូបវល់ដល់ញ៉ាំច្រត់ឲ្យលឿនតិចមុតដៃហ្នឹងអីជំនាញរបស់គាត់ដែរហ្នឹងបាទនេះគឺជាវាលស្រែនៃរដូវប្រាំងខែ11ខែ12ហ្នឹងយើងច្រូតខ្ទេចហើយឥឡូវចូលដល់ខែ11យើងច្រូតបដាបដាខែ12អស់លេងហើយស្រូវពីមុនប៉ណ្ណេះប៉ណ្ណេះអីដាក់វេគ្នាតែឥឡូវអត់មានវេទេបាទគេបែកច្រាំងគេច្រូតម៉ាស៊ីនមកyou
គាត់ដូចសុភាពាច្រោតមើលទៅទៀតណោះគាត់គាត់ច្រោតស្រូវសុភាពបាទនេះជាកណ្ដាប់ដែលគាត់ច្រោរួចហើយវាចេញជាកណ្ដាប់អញ្ចឹងបាទចងម្ដុំម្ដុំម្ដុំអញ្ចឹងទៅគេហៅមកកណ្ដាប់មកកណ្ដាប់ណាបាទកណ្ដាប់រួចហើយគេដាក់ជីជូវាអញ្ចឹងទៅកុំឲ្យច្រឡំពេលយើងអាសាវាដាក់ដឹកជូនអូមៃអូអីយ៉ាលើមិនសូវមានក្មេងរត់ខ្លែងទេឡើយមានវាសូវខ្ចល់